បាទសូមជម្រាបសួរទៅដល់ប្រិយមិត្តដែលតែងតែតាមដាន Channel YouTube Wekhmer ថ្ងៃនេះគឺខ្ញុំសូមធ្វើការចេញវីដេអូមួយបញ្យលអំពី Payment Method ណាតើយើងត្រូវចូលទៅក្នុង Payment Method យ៉ាងម៉េចហើយផ្ទាំងទី1ផ្ទាំងទី2នៃ Payment Method នឹងវានិយាយពីអីហើយខ្ញុំនឹងធ្វើការបញ្យលឲ្យយល់អំពី Payment Method ពាក្យថា Payment Method បកប្រែជាភាសាខ្មែរយើងមានន័យថាជាវិធីសាស្ត្រនៅក្នុងការទូទាត់លុយឲ្យខាង Facebook អញ្ចឹងហេតុអីបានខ្ញុំចេញវីដេអូនេះសារឡើងវិញកាលពីមុនខ្ញុំបានចេញមួយសារនិយាយពី Payment Method ដែរប៉ុន្តែហេតុអីបានចេញទៀតពីព្រោះទម្រង់នៃគោលការណ៍នៃអត្ថន័យវាតែមួយទេប៉ុន្តែវាមានការផ្លាស់ប្ដូរ form គេហៅថាទម្រង់នៃPayment Method មានន័យថាទម្រង់នៃកន្លែងទូទាត់លុយហ្នឹងវាប្លែកខុសពីមុនអញ្ចឹងខ្ញុំត្រូវតែបញ្យល់ហើយអ្នកខ្លះទៀតអាវីដេអូចាស់ហ្នឹងគឺវាចុះទៅក្រោមអស់អញ្ចឹងទៅអញ្ចឹងវាគួរតែនៅក្នុងឆ្នាំថ្មីយើងគួរតែវាមានអ្វីដែលថ្មីវាមានការអាប់ដេតអញ្ចឹងគឺខ្ញុំបញ្យល់សារឡើងវិញអ្នកខ្លះគាត់អត់បានយល់អំពីការលេង Facebook ទៀតផងអត់យល់អំពីការលេង Facebook Page ទៀតផងណាវាមាន account វាមាន page អញ្ចឹងពេលខ្លះទៅយើងបង្ហាញតែចំណុចពិសេសសំខាន់ជា keyword ខ្លាំងផ្លេចរហូតដល់ការបញ្យល់ទៅលើចំណុចងាយអ្នកខ្លះគាត់អត់ចេះលេងសូម្បីតែគាត់បោះរូបក៏គាត់អត់ចេះដែរណាគាត់ចូលមកភ្លាមគាត់អត់ដឹងទេហើយគាត់អត់ដឹងត្រូវធ្វើលេងយ៉ាងម៉េចទេហើយជាពិសេសមិនត្រឹមប៉ុណ្្នោះទេគាត់អត់ដឹងរហូតថាទៅសួរអ្នកណាហើយមើលតាមណាបានដឹងទៀតផងណាគឺគាត់មានកង្វះខាតមែនទែនឥឡូវថ្ងៃនេះខ្ញុំសូមបង្ហាញនៅវីដេអូជាចំណេះដឹងនេះសារឡើងវិញបាទសូមអញ្ជើញបាទឥឡូវនេះយើងចូលមកដល់ផ្ទាំងមួយឈ្មោះហៅថា ADS Manager ហើយយើងស្វែងរកប៊ូតុងនេះគេឲ្យឈ្មោះថា All Tool ហើយនៅក្នុងហ្នឹងគឺយើងត្រូវស្វែងរកពាក្យថា Billing ណាហើយយើងคลิกលើ Billing ហ្នឹងមកវានឹងចេញផ្ទាំង Payment Activityកន្លែងហ្នឹងគឺចង់ធ្វើការបង្ហាញអំពីប្រតិបត្តិការនៃការកាត់លុយចេញពី Mastercard ឬក៏ Visa Card របស់យើងណាគឺកន្លែងហ្នឹងហើយនេះគឺជា Payment Setting ណាហើយនេះគឺជាលេខនៃ Add Account ឥឡូវខ្ញុំសូម click ចូលទៅក្នុង Payment Setting ហ្នឹងណាបន្ទាប់ពីយើង click ចូលមកដល់ក្នុង Payment Setting គឺវាចូលមកដល់ផ្ទាំង Payment Method ណាឬក៏ Payment History នៅក្នុងនេះគឺជាផ្ទាំងមួយដែលបង្ហាញអំពីការប្រតិបត្តិការជាច្រើនឥឡូវខ្ញុំសូមធ្វើការបញ្យល់មួយបាទចំណុចទី1នេះគឺគេឲ្យឈ្មោះហៅថា Current Balance មានន័យថាជាសាច់ប្រាក់មួយដែលមានប្រភេទជាលុយវ៉ាន់ជាលុយដុល្លារជាលុយបាតផ្សេងណាកន្លែងនេះឃើញគេដាក់ខាងក្រោមនាងព្រិលនោះគេដាក់ថា no payment due at this time គេថាចំនួនទឹកប្រាក់នេះមិនទាន់ធ្វើការចំណាយនៅពេលនេះនោះទេប៉ុន្តែខ្ញុំសូមបញ្ជាក់ថាកន្លែងនេះគឺជាចំនួនមួយដែលយើងបានជំពាក់ខាង Facebook ហើយបើយើងជំពាក់ Facebook ហេតុអីបានគេប្រាប់ Facebook ប្រាប់ថាមិនបាច់អត់ត្រូវចំណាយនៅពេលនេះណាយើងងាកមកខាងក្រោមបន្តិចនេះយើងឃើញពាក្យថា when you will pay អ្នកនឹងត្រូវចំណាយណា200,000 វ៉ុនអញ្ចឹងយើងមើលនៅខាងលើCurrent Balance យើងទើបបានតែ 84,916 វ៉ុនទេតែខាង Facebook គេបញ្ជាក់ថាអ្នកអាចជំពាក់ខាង Facebook រហូតដល់ 20,000 វ៉ុនណាអញ្ចឹងមានន័យថាចំនួនរបស់យើងអត់ទាន់ដល់តម្លៃកំណត់ពីខាង Facebook មានន័យថាអានេះយើងនិយាយភាសាសាមញ្ញគេថា Facebook ហ៊ានឲ្យយើងជំពាក់រហូតដល់ 20,000 វ៉ុនតែយើងទើបតែជំពាក់បានត្រឹមតែ 84,916 វ៉ុនទេយើងអាចនិយាយពាក្យថា credit ឬក៏យើងនិយាយឲ្យសាមញ្ញបំផុតទៅគេហៅថាគេហ៊ានជឿជាក់លើយើងថាយើងមាន credit រហូតដល់ 20,000 វ៉ុនណាអានេះភាសាសាមញ្ញអញ្ចឹងខ្ញុំសូមបញ្ជាក់ថាបើនៅក្នុងខណៈ Current Balance របស់យើងនៅត្រឹមតែ 84,900 រហូតវាអត់ឡើងដល់
20,000 វ៉នតែ Facebook គេកាត់លុយយើងទេគេនឹងត្រូវកាត់លុយយើងនេះយើងងាកមកមើល monthly billing date អញ្ចឹងយើងឃើញកន្លែងខែ12ថ្ងៃទី25 2021នេះអញ្ចឹងទោះជាអ្នកឯងមិនគ្រប់ 20,000 វ៉នថ្ងៃនេះគឺជាកន្លែងមួយដែលគេត្រូវកាត់លុយយើងណាកន្លែងហ្នឹងគឺជាកន្លែងមួយដែលគេត្រូវកាត់លុយយើងអញ្ចឹងចុះបើសិនជាចំនួនតម្លៃ current balance របស់យើងនេះវាគ្រប់ 20,000 វ៉នណាវាគ្រប់ 20,000 វ៉នមុនថ្ងៃទី25 ខែ 12 តើគេកាត់លុយយើងទេកន្លែងនេះខ្ញុំសូមបញ្ជាក់ថាបើសិនជា current balance នេះវាគ្រប់ 20,000 វ៉នមុនពេលថ្ងៃទី25 ខែ 12 ខាង Facebook គេនឹងត្រូវកាត់លុយយើងមុនថ្ងៃកំណត់ហើយយើងកាត់ចេញពី Mastercard ដែលមានកតុយ63 68មួយនេះណាអញ្ចឹងខ្ញុំសូមបញ្ជាក់កន្លែងហ្នឹងហើយមួយទៀតបើមិនទាន់ដល់ថ្ងៃទី25ហ្នឹងមិនទាន់ដល់ទីថ្ងៃទី25ហ្នឹងនេះប៊ូតុង Pay Now នេះយើងចង់ Pay មុនក៏បានដែរណាកន្លែងនេះខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ហើយយើងងាកមកខាងក្រោម Payment Method នេះឃើញគេ add payment method ទេកន្លែងនេះគឺជាកន្លែងមួយដែលបញ្ជាក់ថាយើងអាច add Visa card ឬក៏ Mastercard ថ្មីចូលបន្ថែមមួយទៀតបានខ្ញុំសូមបញ្ជាក់យើងឃើញ Mastercard ដែលមានកតុយ63 68នេះឃើញមានពាក្យ primary ទេបើសិនជា Mastercard របស់យើងមានច្រើន1 2 3អញ្ចឹងប៉ុន្តែ Facebook គេនៅតែត្រូវការកាត់លុយទៅលើកាតមួយណាដែលមានពាក្យថា primary ណាកន្លែងហ្នឹងនៅខាងក្រោមចំណុចបន្ទាប់នេះគឺគេឲ្យឈ្មោះថា payment activity ដែលយើងបកប្រែជាភាសាខ្មែរថាសកម្មភាពនៃការធ្វើប្រតិបត្តិការកាត់លុយណានៅក្នុងនេះយើងឃើញមាន date យើងមានឃើញ payment method យើងឃើញមាន amount យើងមានឃើញ status date មានន័យថាថ្ងៃខែដែលគេបានកាត់លុយ payment method មានន័យថាគឺជាប្រភេទ Mastercard មួយណាដែលគេបានកាត់លុយចេញពីណា amount ចំនួនលុយដែលគេបានកាត់ចេញ status មានតែពីរទេបាទគឺមានពាក្យថា paid ឬក៏ fail បើ paid វាលូតខៀវបែបនេះបើ fail វាលូតក្រហមបើ paid មានន័យថាបានទូទាត់រួច fail មានន័យថាការមិនទាន់បានធ្វើការទូទាត់ណាកន្លែងនេះមានអត្ថន័យបែបហ្នឹងចំណុចនៅខាងក្រោមនេះគឺ account spending limit មានន័យថាចំនួនកំណត់នៃការចំណាយណានេះយើងចុចពាក្យថា set limit អញ្ចឹងកន្លែងនេះគឺយើងកំណត់ចំនួនប្រមាណណាទោះជាយើងមាន credit រហូតដល់ 20,000 វ៉នក៏ដោយប៉ុន្តែយើងមិនអនុញ្ញាតឲ្យ Facebook ធ្វើការដោយគ្មានការកំណត់កន្លែងនេះខ្ញុំឧទាហរណ៍ថាខ្ញុំកំណត់ត្រឹមប្រមាណ 10,000 វ៉នដែលជាការកំណត់របស់ខ្ញុំណាឥឡូវឧទាហរណ៍ថា 10,000 វ៉នចុះណាកន្លែងនេះគឺអ្នកអាចកំណត់ប្រមាណទៅតាមការចាត់ចង់របស់អ្នកដើម្បីនៅពេលដែលអ្នកកំណត់ហើយអ្នកចុច save ទៅអញ្ចឹងនៅពេលដែលចំនួនកំណត់នេះណានៅពេលដែលអ្នកបានកំណត់ចំនួន 10,000 វ៉នហ្នឹងនៅពេលដែលវាចាប់ផ្ដើមធ្វើការមកដល់ត្រឹមហ្នឹងទោះជាអ្នកមាន credit រហូតដល់ 20,000 វ៉នក៏ដោយរាល់ការ active ទាំងអស់គឺវានៅគាំងសិនណានេះអញ្ចឹងរាល់ការ active ទាំងអស់គឺវានៅគាំងសិនអញ្ចឹងកន្លែងនេះអ្នកកំណត់ក៏បានហើយបើអ្នកចង់ធ្វើការ remove ចង់ឲ្យវាធ្វើការងារដោយមិនមានការកំណត់អ្នកទាំងអស់គ្នាអាចចូលមកកន្លែងសញ្ញាត្រេហ្នឹងណាហើយចូលពាក្យថា remove ទៅហើយចុច save វាទៅគឺបានហើយបាទតែយើងឃើញថាវីដេអូតាក់ទងជាមួយ payment method យើងឃើញថាទម្រង់របស់គេថ្មីមែនតើណាទម្រង់គេថ្មីមែនតើអញ្ចឹងសង្ឃឹមថាវីដេអូមួយនេះមិត្តភក្តិទាំងគ្នាអាចទទួលយកបានយល់ណាពេលខ្លះទៀតខ្ញុំបានដឹងថាវីដេអូរបស់ខ្ញុំទោះជាខ្ញុំព្យាយាមលម្អិតប៉ុណ្ណេះក៏ដោយប៉ុន្តែវាហាក់ដូចជា fake មានន័យថាវាជាប់ជាមួយខ្សែអ្នកខ្លះគាត់មើលគាត់អត់សូវយល់ទេប៉ុន្តែបើគាត់បានជជែកផ្ទាល់បញ្យល់បែបលក្ខណៈបត់បែនលក្ខណៈជជែកផ្ទាល់គាត់យល់មានន័យថាពេលគាត់ខ្ញុំបញ្យល់ជាវីដេអូគឺទៅមកទៅអញ្ចឹងបើឧទាហរណ៍គាត់ថាលោកគ្រូឈប់អាកន្លែងនេះមានន័យថាម៉េច
អត់អាចឆ្លើយបានទេព្រោះវីដេអូវាទៅហើយអញ្ចឹងគាត់អាចតាក់ទងជាមួយនឹង channel YouTube វាខ្មែរយើងអាចធ្វើការបញ្យល់គាត់បានអត់កំណាញ់ទេចែករំលែកគ្នាប្រាប់គ្នាទៅវិញទៅមកទៅក្នុងលក្ខខណ្ឌដែលយើងអាចធ្វើបានណាហើយកុំភ្លេចជួយធ្វើការចែករំលែកវីដេអូនេះទៅកាន់មិត្តផ្សេងៗទៀតផងដើម្បីឲ្យគាត់អាចទទួលបាននៅអ្វីដែលជាចំណេះដឹងនិងការយល់ដើម្បីបង្កើនកុំឲ្យគាត់ងាកខូច ad account ពេកបាទសូមអរគុណ